ដើម្បីចែកទឹកសុទ្ធនេះដែលឧបត្ថម្ភដោយក្រុមហ៊ុនវឌ្ឍនៈចាសូមអរគុណមែនទែនក្រុមហ៊ុនវឌ្ឍនៈដែលតែងតែឧបត្ថម្ភទឹកបរិសុទ្ធជារៀងរាល់ឆ្នាំជូនដល់ក្រុមការងារសសយកដើម្បីចែកជូនដល់បេក្ខជនប្រឡងដោយឥតគិតថ្លៃជាមួយនឹងការផ្ញើកង់ម៉ូតូនេះបេក្ខជនទាំងអស់នៅពេលដែលមកដល់មុខមណ្ឌលអាចមើលផ្លាកសញ្ញាដែលសសយកយើងចងនេះហើយសូមជួយដាក់កង់ម៉ូតូទៅតាមកន្លែងដែលក្រុមការងារបានរៀបចំជូនដើម្បីរក្សាសណ្ដាប់ធ្នាប់នៅមុខមណ្ឌលទាំងអស់គ្នាចានេះប្រហែលថ្ងៃទី1អញ្ចឹងសូមជូនពរបងប្អូនទាំងអស់គ្នាដែលជាបេក្ខជនសូមឲ្យការប្រឡងទទួលបានជោគជ័យទាំងអស់គ្នាចប់បញ្ញាសាព្រឹកថ្ងៃទី1ថ្ងៃទី10សីហា2026បេក្ខជនចេញពីប្រឡងហើយចប់ព្រឹកនេះមណ្ឌលវិទ្យាល័យសម្រាប់ជួនណាស្រុកកំពង់សៀមខេត្តកំពង់ចាមទីផ្សារអត់អីទេមកមានជួយតែក្នុងទឹកកងកងគាត់មកទៅហ្នឹងឯងកម្លាំងគេខំទៅបាយបានតែយើងមករៀបពិបាកវិញចូលប្រឡងវិញរសៀលនេះម៉ោង1មកដល់មណ្ឌលប្រឡងវិញទាំងអស់គ្នាដើម្បីចាប់ដើមវិញ្ញាសានៅម៉ោង2កូនយើងទេនេះចានេះទស្សនភាពមុខវិទ្យាល័យសម្ដេចជួនណាតមណ្ឌលប្រឡងមួយទៀតនៅក្នុងស្រុកកំពង់សៀមហើយយើងមានការផ្ញើកង់ម៉ូតូដោយចំហៀងនេះខាងនេះចានេះមានការចាក់បរិយាដីសម្រាប់បេក្ខជនដាក់ម៉ូតូឲ្យបានស្រួលនៅសងខាងចានេះស្លាបខាងឆ្វេងហើយនេះស្លាបខាងស្ដាំគឺដាក់នៅសងខាងតែម្ដងដែលមានកម្លាំងសសយកយើងនៅប្រចាំការនៅទីនេះដើម្បីជួយមើលថែរក្សាសុវត្ថិភាពម៉ូតូរបស់បេក្ខជនទាំងអស់ជាមួយនឹងការចែកទឹកសុទ្ធដោយឥតគិតថ្លៃដែលឧបត្ថម្ភដោយក្រុមហ៊ុនវឌ្ឍនៈចានៅពីមុខមណ្ឌលផ្ទាល់តែម្ដងចាក្រុមការជួយសម្របសម្រួលរបស់បងកងកម្លាំងដែលនៅប្រចាំការនៅទីនេះចាអរគុណច្រើនសម្រាប់កិច្ចសហការគ្នាយ៉ាងល្អនេះគឺជារថយន្តសង្គ្រោះសម្រាប់បេក្ខជនដែលគាត់មានបញ្ហាសុខភាពអីគឺយើងអាចជួយសង្គ្រោះគាត់ភ្លាមឲ្យបានតែដើម្បីឲ្យជោគជ័យទាំងអស់គ្នានៅថ្ងៃប្រឡងនេះថានេះតាមបណ្ដោយផ្លូវជាតិលេខ7តែម្ដងនៅមណ្ឌលវិទ្យាល័យសម្ដេចជួនណាតស្រុកកំពង់សៀមខេត្តកំពង់ចាម